ចាបាអឺត្រហើយចិត្តត្រង់ស្ដាប់នៅសនិងវិចាររបស់ខ្ញុំអចិត្តពីរួចហើយមកតើណាប់ពេលនេះត្រង់បាត់ទុំនឹងរត់ទៅហើយបាត់តែខ្ញុំអចិត្តនឹងស្ដាយខ្លាំងណាស់នៅរាត្រីនេះខ្ញុំអចិត្តមិនអាចនៅជាមួយនឹងត្រង់បាននោះទេបើសិនជាយើងទៅពីអ្នកគេជាគូប្រេងនឹងគ្នាយ៉ាងមិនជាបានជួបគ្នាទៀតហើយណាព្រះអង្គតារាត្រីនេះខ្ញុំអចិត្តសុំលេព្រះអង្គអចិត្តសមន្តាអូនឯណាអូនគឺជាទេពធីតានៅក្នុងដួងសុបិនរបស់បងបងមិនអាចបំភ្លេចពលនាងបាននោះទេយុគនេះដួងច័ន្ទចែងចាំងរះសម័យចុងបាធម្មជាតិក៏ផ្លែកខុសពីធម្មតាប៉ុន្តែគឺច្បាស់សម្រាប់ដួងទាំងការពិតនឹងគឺរូបពលិញជឿជាក់មិនមែនសុបិនរៀបបានលក្ខណៈថ្នាក់ថ្នមរៀងកាចិត្តនិតមៀតនឿយណាបានយុទ្ធាហាព្រះអិននេសាខំស្រងខំស្របយកក្នុងកាវីក៏មិនក្រអូបក្នុងកលិយាពេលរៀមភ្ញាក់ឡើងរាត្រីក៏ក្លាយជាក្តីខកខានរឿងស្នេហ៍ស្រមោលជោគចាប់មិនបានសុមិនបានគង់វិញថាបានជួបតែស្នេហ៍ណៃតាំងពីនាងណែនទៅ
សសុមន្ថាទីណាដួងចិត្តបងពនាងជាទីណានៅក្នុងដួងសុវណ្ណរបស់បងបងមិនអាចបំភ្លេចពនាងបាននោះទេទោះបីជាពនាងនៅឆ្ងាយដល់ជើងមេឃយ៉ាងណាក៏ដោយក៏ទូព្រះបង្គំត្រូវតែស្វែងរកពនាងឲ្យទាល់តែឃើញទូបង្គំនឹងយកពនាងមកធ្វើជាមហេសីរបស់បងឲ្យទាល់តែបាននាងណែណាសុសមន្ថាអសុសមន្ថានាងមិនតន់តែណាឆ្ងាយអំពីមហាដំណាក់របស់ខ្ញុំទេនៃលេងតែអត់ទេណាទេសុសមន្ថាអូនជុំមកចិត្តបងមកណាអូនណាសុសមន្ថាអូនស្អាតណាស់បងសំឡាញ់សុសមន្ថាសុសមន្ថាអូនចាបងងាប់ហើយអូសំឡេងអូននេះក៏ខុសផ្លែអំពីសំឡេងដែលច្រៀងបំពេបងអមាញ់មិញអញ្ចឹងអូនពីបងអូនច្រៀងទៅវាស្អាតវាស្អាតអសុយសមន្ថាបងមិនថាអីទេឥឡូវនេះអូនសន្យាជាមួយនឹងបងថានឹងនៅក្នុងព្រឹកដំណាក់ជាមួយនឹងបងឥឡូវអូនកុំទៅណាឆ្ងាញ់អំពីបងឥឡូវឲ្យបងសុំថាបងមកស៊ើបមកណាអូនណាអូយថាអីអញ្ចឹងតើបងសួរហេតុណាមិញអូនឯងខ្មាសអៀនអីអមាញ់មិញអូនសន្យាថាអូនឯងស្រឡាញ់បងនោះអីអូនមិនទាំងណាឆ្ងាយទេហើយខ្មាសអៀនអីនៅក្នុងម៉ាដំណាក់របស់បងអត់មានមនុស្សម្នាទេហើយមានយើងទាំងពីរអ្នកទេណាអូនណាអូយអមោះដល់ហើយអូនងាប់ហើយអូនអេះអីក៏អេះខ្លាំងម៉េចនេះអមោះមើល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 អូនឯងបើកមួយមើលមើលតិចមើលបើកមកបើកទាំងសក់អលាឯងងាប់ហើយបងស្បាត់ទេហើយតែម៉េចបែកមិនឯងមើលគឺសែកយ៉ាងផោលបងស្បាត់មើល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 មកបាយនិយាយបាក់ខ្ញុំតាមត្រង់មើលហ៎មកហើយដៃបានជាបាយខ្លុំមុខខ្លុំមាត់ធ្វើជាមនុស្សស្រីមកបំផន់នៃប្រណីខ្ញុំហេតុអីមើលលឺម្ចាស់អូនស្រែកស្រែកល្មើល្មៀងពេញអាឡេអាឡេកាឡាបតុងនេះអាអញ្ចឹងអមាញ់មិញខ្ញុំខ្ញុំស្រែកដង្ហោយហៅទៅផ្អើលបងឯងហីដេកដល់លក់ផងអើហើយហេតុអីបានជាបងឯងខ្លុំមុខអញ្ចឹងខ្ញុំយល់ច្រឡំថាបងឯងគឺជាទេពធីតានៅក្នុងដួងសុបិនរបស់ខ្ញុំបើមិនចាក់អូនស្រែកថាទេពធីតាទេពធីតាឯណាណីអញ្ចឹងហើយបងមិនប្រឹងស្រែកមើលនេះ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 យកសរងសរងពីហើយយកសរងអ្នកណាគេមកស្លៀកបងឯងឃើញហីនេះរងម៉ែអើយបងស្វិតអើយបងស្វិតឥឡូវនេះខ្ញុំខ្ញុំត្រូវតែស្វែងរកពនាងទេពធីតានៅក្នុងសុបិនឲ្យតាន់តែឃើញបាយឆាប់ទៅយើងមេដារបស់ខ្ញុំមកស្វែងរកទេពធីតាត្រូវហើយគ្រាន់ជាសុបិនសន់មិនជាការពិតផងហ្នឹងអើសុបិននិមិត្តក៏អញខ្លាញ់ទៅជាការពិតដែរតែខ្ញុំសង្ឃឹមទុកនៅក្នុងចិត្តថាខ្ញុំច្បាស់ជាបានជួបនាងថ្ងៃណាមួយចាស់ជាមិនខានឥឡូវបាយទៅយើងមេដារបស់ខ្ញុំសិនមកអូជើងមេដាចាស់ស្ត្រីចាស់ស្ត្រីណាណាណាបកស្រេចតែជាក្រំតូមានរឿងអ្វីទៅបងពុំមានណាទូបង្គំថ្វាយបង្គំជាងបលោះចេញបលោះគ្រោមានរឿងអ្វីទៅបងគ្រាន់តែវាសិមមានណាអមាញ់មិញទូព្រះបង្គំជាខ្ញុំគ្រាន់តែផ្ទំលងលក់តែបន្តិចទូព្រះបង្គំសុបិននិមិត្តឃើញទេពធីតានៅក្នុងដួងសុបិនទូព្រះបង្គំហើយនាងមានឈ្មោះហៅថាសុយសមន្ថានៅក្រាមទូល
សោយសមសវណ្ខាបតមេតាគ្រាន់តែក្តីសុបិនតើបតមិនមែនជាការបិទឯណាបតមេតាទូព្រះបង្គំដឹងហើយថាគ្រាន់តែជាការសុបិនតែសុបិនទូព្រះបង្គំប្រៀបដូចជាការបិទអញ្ចឹងពនាងស្រេចយើងជុលមកកលាមន្ទុំទូព្រះបង្គំហើយនាងនិយាយថានាងរស់នៅនីនគរកន្តសិលាណក្រាមទូលនាងមានព្រះនាមថាសោយសមន្ថាហើយរស់នៅនគរកន្តសិលាមែនទេបងជាការពុតហើយមេត្តាតាមពុតបងដឹងឈ្មោះនឹងមានពុតប្រកាសហ่ะសោយសវណ្ថាហ្នឹងឃើញលក់លៀហានៅពីមចកងហ៎លក់លៀហាណានេះស្វិតចេះតែនិយាយហើយឈ្មោះអញ្ចឹងលក់លៀហាឡាចាំមេត្តាគិតមើលសិនណាបងណាពីព្រោះថានគរទាំង120មេត្តាស្គាល់ទាំងអស់ណាបងអូមានន័យថានគរទាំង120មេត្តាស្គាល់ទាំងអស់មែនទេតែមិនបងស្វិតនិយាយថាសួយសមន្ថានឹងនឹងឯណាលក់លៀហានៅពីមចកងបងឯងចេះតែថាហើយអាមេឃអាលឹមអញ្ចឹងបលឹមឡើងលៀហាលៀហាមានរសជាតិស្អុយឆ្ងាញ់បងឯងចេះតែនិយាយហើយសួយសមន្ថានាងគឺជារាជបុត្រីអង្គព្រះមហាក្សត្រនាងបាននិយាយប្រាំខ្ញុំថានាងរស់នៅនាងនគរកន្តសិលាកន្តសិលាតែបការសម្លាញ់មេត្តាអូកន្តសិលាដឹងហើយចិត្តបកោយហ្នឹងនៅណានៅចិត្តស្ពានដើមស្ដៅនៅឯណាទៀតហើយបាយចិត្តតែនិយាយហើយមេត្តាឥឡូវប្រងជួយនឹកផងទៅមើលនគរទាំង120មេត្តាស្គាល់ទាំងអស់តើនគរកន្តសិលាមានឈ្មោះហៅថាពនាមសោយសមន្ថាតែមានពិតប្រកបឬមួយក៏យ៉ាងណាទៅមេត្តាគឺថាមានណាបុតណាម្ចាស់ស្ត្រីនោះមេត្តាស្គាល់មិនតែប៉ុណ្ណោះម្ចាស់ស្ត្រីនោះមានរាជបុត្រដល់ទៅពីព្រះអង្គនោះណាបុតណាពីព្រះអង្គទៀតនៅក្នុងមហានគរកន្តសិលាម្ចាស់ស្ត្រីមានរាជបុត្រដល់ទៅពីព្រះអង្គទៀតផងពីព្រះអង្គកាប់ប៉ះខាងណាបុត្រាសម្លាញ់មេត្តាគណៈខ្លែងវិស័យបុត្រមេត្តាសពរិហរតេចំពោះនាងខ្លាំងណាស់មែនទេបងគណៈខ្លែងវិស័យមេត្តាមិនអីទេណាបុត្រណាចាំមេត្តានេះនឹងនាំភលៀងសេនាទៅចងស្ពានមាននេត្រីស្ដីតំណាងឲ្យបុត្រណាបុត្រណាអូពិតប្រកបមែនទេមេត្តាកាប់ពិតខ្លាំងណាស់បងបងស្វាត់ឆ្នាខ្លែងវិស័យឥឡូវបងឲ្យឆាប់នាំភលៀងសេនាស្រីស្នំលើកគីផុសភីបណ្ណាការដើម្បីស្ដេចយាងនាំពមេត្តារបស់ខ្ញុំចូលទៅមហានគរកន្តសិលាដើម្បីស្ដីដណ្ដឹងពនាងសោយសមន្ថាឲ្យខ្ញុំណាយ៉ាងទូប្រាប់ទៅតើហើយក្រាបទូបងមេត្តាទូបង្គំសង្ឃឹមញញឹមទឹកនៅក្នុងចិត្តថាព្រះអង្គស្ដីដណ្ដឹងពនាងសោយសមន្ថាមកធ្វើជាមហាឥសីទូព្រះបង្គំបានផងទៅចុះណាក្រាបទូទេបងបើអញ្ចឹងបាត់រងចាំមេត្តានៅក្នុងមហាដំណាក់នេះហើយចាំមេត្តានាំភលៀងសេនាទៅស្ដីដណ្ដឹងឲ្យបាត់ណាបាត់ណាគណៈខ្លែងពិសេសអញ្ចឹងមេត្តាស្ដេចយាងឲ្យណាបាត់ណាសូមព្រះអង្គស្ដេចយាងក្រាបទូលទេវតាលោកអើយសង្ឃឹមថាសុបិននិមិត្តរបស់ខ្ញុំខ្លាំងទៅជាការពុតទៅចុះពុតជាចំណែកមែនប្រហែលពីជាតិមុនខ្ញុំតាំងពីនេះបានសច្ចាអ្វីជាមួយនឹងគ្នាហើយបានជាបណ្ដាលឲ្យខ្ញុំសុបិននិមិត្តឃើញពនាងសោយសមន្ថានាងពុតជារស់នៅនគរកន្តសិលាពុតប្រកបមែនឥឡូវមេត្តាលើកជាផុសពីបណ្ណាការជួបទៅស្ដីទៅនឹងពនាងហើយត្រូវតែរងចាំដំណឹងល្អអំពីពមេត្តាតាំងពី3ថ្ងៃទៀតប្រងច្បាស់ជីវិតត្រឡប់មកវិញបើយើងស្រីយើងចូលទៅមហាដំណាក់របស់ខ្ញុំវិញសិនអ
ាច្រើនថ្ងៃខែណាស់ទឹកហើយដែលទូប្រាក់បកគុំជាខ្ញុំដាក់រាជបញ្ជាឲ្យអនុត្រាតាំងពីព្រះអង្គរបស់ទូប្រាក់បកគុំដើរសូត្រគ្រុឌតកទាំង120ចောင်းដឹងថាតានគរនេះដែលមានរាជបុត្រីស័កសមដែលធ្វើជាអគ្គមហាសីរបស់ទូប្រាក់បកគុំជាខ្ញុំក៏ប៉ុន្តែហេតុអីបានជាគ្មានដំណឹងយ៉ាងនេះទៅវិញមិនដឹងថាម៉ងគនីម៉ងណាគេអាចរកអគ្គមហាសីឲ្យខ្ញុំបានឬមួយក៏យ៉ាងណានោះទីបើចង់គួរណាស់តែរងចាំនេះអនុត្រាតាំងពីព្រះអង្គរបស់ខ្ញុំសិនអោះម៉ងគនីម៉ងណាឯតាំងពីនេះមកពិតជាចាំពេលល្អខ្លាំងណាស់យ៉ាងម៉េចហើយភារកិច្ចដែលយើងឲ្យឯងទៅស៊ើបគ្រប់នគរទាំង120តាមបីរកងារអគ្គមហាសីឲ្យយើងនោះតើបានលទ្ធផលយ៉ាងណាហើយអូនមកចាក់បងទូប្រាប់បង្គំជិះខ្ញុំដើរស៊ើបគ្រប់ដងនគរទាំង120តើមានតើនគរមួយគត់នៅក្រាបទូលនគរមួយគត់តើនគរនោះគឺជានគរអ្វីដែរទៅគឺនគរកន្តសិលានគរកន្តសិលាគឺមានរាជបុត្រីដែលមានរូបសម្ផស្សស្អាតស្អាតអាចជូននាងមានបញ្ញាអីដែរទៅគឺមានបញ្ញាថាសយសមន្តាបងមនុស្សសមន្តាអូនប៉ិនប្រសពយ៉ាងនេះតើតើសោះបើសិនជាអូនបានឃើញនៃអតចរិតគុណសម្បត្តិដែលអាចធ្វើជាអគ្គមហាសីរបស់បងហើយនោះបងគិតថានឹងឲ្យភលៀងស្នាអរៀបចំផុសភៀបណ្ដាការដើម្បីចូលទៅចងស្វៀនមានមេត្រីស្ដីដណ្ដឹងនាងធ្វើជាគូគប់បងឲ្យតតែបានណាអូនណាក្រាបទូលមកចាប់បងទូប្រាប់មកគុំមករៀបចំរួចស្រេចបាច់អស់ហើយក្រាបទូលបើចឹងយើងឆាប់ធ្វើដំណើរទៅតែម្ដងទៅអូនតាជាងប្រតីរីករាយណា
ាក្សត្ររស់នៅក្នុងទឹកដីបរិលកុងកតសិលាមានសក្តិបារមីសក្តិខ្លាំងណាស់ប៉ុន្តែខ្លាំងខ្វាយរឿងអ្វីនោះទេមានធប់វាសនាហេងពងពងពេកណៃคว่ําเปไกลปรสอติริญญาจบตรัยหาในคันนบไรนอกปรสอติริญญาจบตรัยหานอกในคันนบไรนอกสักเบาวมีนขมิ้นขมังเงาต้องต่อหาเอ้ยนกอบางสงสารประจีนเรียงบางสักแม่เบาวหาเอ้ยประสาចូលទីបង្កត់ទៅអរិយកាលជាច្រើនឆ្នាំទឹកដីបរិណកររបស់ខ្ញុំមានតែព្រះមេត្តានេះហើយគឺជាអ្នកគ្រប់គ្រងប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយទឹកដីបរិណកនឹងអនាគតជានារីបានសក្តិបារម្ភសុខជាធម្មតានោះទេប៉ុន្តែខ្ញុំក៏មានការព្រួយបារម្ភថាតើទៅថ្ងៃអនាគតមិនដឹងថាតើមានខ្មាំងស្ត្រីប៉ុនប៉ងចង់បានទឹកដីបរិណកឬមួយក៏យ៉ាងណានោះទេប៉ុន្តែថ្ងៃនេះគិតថានឹងឡើងមកគុំដោះព្រះមេត្តារបស់ខ្ញុំតាមបាយយកសក្តិដីកោសំផងឡោហើយពីលៀងនាំគ្នារកកន្លែងគូសំរៀងខ្លួនចុះណាលោកម្ចាស់ស្ត្រីមាននាមច័ន្ទទេវីរស់នៅសប្តាហ៍មានសេចក្តីបរមសុខណារស់នៅស
សូមចូលគាល់បច្ចៈស្ត្រីយើងពីនគរព្រះរាជាណាចក្រ
ងស្ត្រីបាត់បែនហើយម្ចាស់ស្ត្រីនៅពេលនេះម្ចាស់ស្ត្រីលើថាម្ចាស់ស្ត្រីមានរាជបុត្រីពីព្រះអង្គមែនទេក្រាបទូលអូពិតជាសាយភីបែនដល់ឆ្ងាយដល់ថ្នាក់នេះផងណែជាការពិតខ្លាំងណាការពិតនោះខ្ញុំមិនដាក់លៀមនៅទីណាព្រះពុទ្ធម្ចាស់គឺខ្ញុំម្ចាស់មានរាជបុត្រីមែនប៉ុន្តែមិន